បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតគឺរបៀបទាញយកកម្មវិធីតាមអ្នករបស់ website ឬក៏របស់ Cambodia Report ដែល review ដោយបងប្រុសចនសីឥឡូវនេះខ្ញុំបើក app តាមអ្នកសិននេះនៅកន្លែងនេះខ្ញុំ down ហើយហើយតាមពិតទៅផ្លែស្អាតមួយយ៉ាងដែរបងប្អូនប៉ុន្តែសូមបញ្ជាក់បងប្អូនថាapp ហ្នឹងអត់មាននៅក្នុង Play Store ឬក៏ App Store ទេតោះតែបងប្អូន download ទៅតាម website ឬក៏តាម link ឥឡូវចាំខ្ញុំដាក់ link នៅក្នុង description ឲ្យបងប្អូន download តែនេះគ្រាន់តែយើងមើលជា concept របស់តាមអ្នកហ្នឹងកន្លែងនេះយើងពេញអាស័យឋានពេញឈ្មោះពេញអីចឹងទៅអញ្ចឹងខ្ញុំនឹងដាក់ link នៅក្នុង description ឲ្យបងប្អូន download សូមអរគុណបងប្អូន